ក្រៅពីប្រាសាទអង្គរវត្តអូនឯងចូលចិត្តប្រាសាទណាជាងគេ ប្រែរុកប្រាសាទទ្វារក្តីបង ប្រាសាទបាយ័នហ្មង ហួសនឹងបន្តិចទៀតហ៎ ទីនេះចូលដំរី អឺតែធ្លាប់ថតរូបនៅហ្នឹងអត់ ធ្លាប់ កុហកអី នៅប្រាសាទតាព្រំមានអាដើមឈើខ្ពស់មួយអាហ្នឹងគេតែងថត pre wedding នៅហ្នឹងអូនឯងចូលចិត្តថត pre wedding នៅហ្នឹងមែន ទេបងខ្ញុំតបានកាប់ ប្រាសាទប្រែរូបនៅណាចាខ្ញុំចង់ភាំងនេះបងអូផ្លូវផ្លូវទៅបដាហ្នឹងមែន ចា ពេលពលឺចេះមកដូចពំនេះ ពំមាស អញ្ចឹងគាត់និយាយហ្នឹងត្រូវលយសួស្តីអូនបាទជម្រាបសួរបងចង់សួរអូនឯងមួយសំណួរក្រៅពីប្រាសាទអង្គរវត្តអូនឯងចូលចិត្តប្រាសាទណាជាងគេ ខ្ញុំចូលចិត្តប្រាសាទទ្វារក្តីបង បន្ទាយក្តី បងស្គាល់បងចិត្តសាស្ ស្គាល់ស្គាល់តែមិនចូលចិត្តប្រាសាទបន្ទាយក្តី អវាចូលក្នុងទៅវាប៉និតហើយធំស្អាតទៅពេលយើងចូលទៅវាឡើង fresh ណា ចុះបើក្រៅពីប្រាសាទបន្ទាយក្តីមានប្រាសាទណាទៀតអាចថាមួយទៀតមកសុំមួយទៀតមកចឹង ប្រាសាទតាព្រំបងដើមឈើវាធំវាខ្ពស់ពេលយើងចូលថតទៅវាឃើញស្អាតទៅទៅពេលយើងទៀបបដោយដល់ពេលយើងចូលទៅថតមកជាងមកឃើញស្អាតបង អត់ទេគាត់និយាយប្រាសាទតាព្រំដោយសារអីនៅប្រាសាទតាព្រំមានអាដើមឈើខ្ពស់មួយអាហ្នឹងគេតែងថត pre wedding នៅហ្នឹងចូលចិត្តថត pre wedding នៅហ្នឹងមែន ទេបងខ្ញុំតបានកាប់ និយាយលេងនិយាយលេង OK អរគុណច្រើនអូនអរគុណអរគុណក្រៅពីប្រាសាទអង្គរវត្តអូនឯងស្រឡាញ់ប្រាសាទណាឬក៏ចូលចិត្តប្រាសាទណាជាងគេ ប្រែរុក ប្រាសាទប្រែរូបនៅណាចាខ្ញុំចង់ភាំងនេះអូផ្លូវផ្លូវទៅបដាហ្នឹងមែន ចា អាមុនយើងបត់ទៅបដាហ្នឹងមែន ចា អញ្ចឹងប្រាសាទប្រែរូបហ្នឹងដោយសារអាហ្នឹងដូចជាពេលល្ងាចពេលពលឺចេះមកដូចពំនេះ OK រៀងលឿង យ៉ាយ៉ាយ៉ាអញ្ចឹងគាត់និយាយហ្នឹងត្រូវលយចុះមានអាចប្រាសាទណាទៀតអត់ ប្រាសាទនាគព័ន្ធ អូប្រាសាទនេះពាន់ហ្នឹងគេទៅអីគេគេធ្វើអាពិធីសុំទឹកភ្លៀងឯមុន OK អរគុណច្រើនអូនអរគុណក្រៅពីប្រាសាទអង្គរវត្តចូលចិត្តឬក៏ស្រឡាញ់ប្រាសាទណាជាងគេ ប្រាសាទបាយ័នហ្មង ហេតុអីបានជ្រើសយកប្រាសាទ ព្រោះអីយើងទៅលេអញ្ចឹងយើងតែទៅចូលអង្គរមិនអត់បងនៅពេលយើងចូលចេញពីអង្គរទៅវា នៅចិត្ត ចិត្តនៅចិត្តនឹងនឹងហើយនៅហ្នឹងគេអាសាធ្វើកម្មវិធីអីនៅហ្នឹង អូកម្មវិធីធំធំណាជាតិអីថ្មីថ្មីនេះចឹង ចាហ្នឹងបង កម្មវិធីស្អីគេអាក្បាច់គុណសៅលេងជាមួយល្បុក្កតោ ចា សូមមានមួយភាសានេះទៀតទេ មុននឹងបន្តវីដេអូយើងទៀតខ្ញុំសូមណែនាំដល់ទាំងអស់គ្នាពីផលិតផលថែរក្សាសម្រស់ពីខាង K Glow ដែល K Glow Pink គឺសម្រាប់បងប្អូននារីនារីនិង K Glow Min សម្រាប់បងប្អូនបុរសបុរសដែលអាចប្រើបានចាប់ពីអាយុ13ឆ្នាំឡើងទៅ បើថានៅចិត្តនឹងហើយឥឡូវនៅចិត្តនឹងមានអីទៀតហួសនឹងតិចទៀតលៀនអីគេ ទីនេះចូលដំរី អឺស្គាល់ទេ ស្គាល់ ចុះហ្នឹងអាចប្រាប់ពីហេតុផលអីមួយបានទេថាមែនតើ តទីធ្លាធំហើយស្អាតហ្នឹងឯងមាន background ច្រើនថតរូបអីចឹងណា តែធ្លាប់ថតរូបនៅហ្នឹងអត់ ធ្លាប់ តែមិញដូចអត់សូវស្គាល់ទៀតអត់ធ្លាប់ ធ្លាប់ កុហកអីតែអត់ទេគាត់និយាយនឹងត្រូវដោយសារនៅម្ដុំប្រាសាទអង្គរធំហើយនឹងលៀនចូលដំរីគេឡើងធ្វើកម្មវិធីធំធំអីនៅហ្នឹងឯងដោយសារនៅហ្នឹងទីធ្លាធំហើយនៅចិត្តហ្នឹងគឺប្រាសាទច្រើនហ្មង ចា អាចអាចរួមប្រាសាទនៅហ្នឹងបានទេនៅហ្នឹងមានច្រើនណាបាយ័នមួយលៀនចូលដំរីមួយប្រាសាទភីភីមានអាកាស ហ្នឹង ប្រាសាទនាងនាងទាំង12ហើយនឹងមួយទៀតបាបបាពួន បាពួន ចអរគុណច្រើនអូនអរគុណ សុខភាពនិងសម្រស់គឺសំខាន់សម្រាប់មនុស្សគ្រប់វ័យការលេងកីឡាការវឹកហាត់ការប្រកួតក្រោមកម្ដៅថ្ងៃពិតជាប៉ះពាល់ខ្លាំងណាស់ដល់ស្បែកមុខទាំងអស់នេះលែងជាបញ្ហាទៀតហើយ Keglomin ឯកទេសថែរក្សាប្រចាំកាយល្អបំផុតសម្រាប់បុរសប្រើបានចាប់ពីអាយុ13ឆ្នាំឡើងទៅ។